លុយប្រជាជនអស់ច្រើនសន្ធឹកសន្ធាប់មិនកថាច្រើនចុះឯងមកគិតមើលថ្លៃផ្ទះរបស់ឯងថ្លៃខោអាវរបស់ឯងថ្លៃក្របកន្ទើរបស់ឯងថ្លៃកំភ្លើងរបស់ឯងតើបានពីណាបើមិនបានពីប្រជាជនឯថាមើលអាថ្លៃលុយគេអស់ច្រើនរបៀបនេះគួរណាស់តែយើងការពារប្រជាជនឲ្យមានសេចក្តីសុខបំបត្តិឲ្យអស់ចោលប្លន់ចោលលួចទាំងអស់នេះត្រឡប់ទៅជាការពារអាមនុស្សអាឯបន្តទៅទៀតបើយើងមកថ្លៃលុយគេអស់ច្រើនរបៀបនេះគួរណាស់តែយើងការពារប្រជាជនឲ្យមានសេចក្តីសុខបំបត្តិឲ្យអស់ចោលប្លន់ចោលលួចទាំងអស់នេះត្រឡប់ទៅជាការពារអាមនុស្សខលខូចទៅវិញហើយអីបានជាត្រូវធ្វើយ៉ាងចឹងនេះជាវាសនាគេប្រើយើងត្រូវតែធ្វើតាមគេអញមិនចូលចិត្តតរសោះឥឡូវយើងទីពាក់កណ្ដាលយកធ្វើអីឯចង់លេងល្បែងភ្នាល់អាយើងភ្នាល់គ្នាបើណាចាញ់នឹងត្រូវតែធ្វើធ្វើស្អីប៉ាវនំប៉ាវមិនមែនប៉ាវនំប៉ាវទេគឺឡានតាពីខាងលើមិនបាច់ទេអញត្រូវចាំឯងដល់ឡានមើលហេតុការខុសត្រូវចំណែកឯងឡានទៅលើមុនហើយធ្វើកិច្ចការរបស់ឯងដែលត្រូវធ្វើបានណាឯងគ្មានកំភ្លើងឯងបើគ្មានកំភ្លើងយកកំភ្លើងឯងក៏បានណាឲ្យអា២